និយាយថានៅធ្វើសំណង់ស្រួលចង្អប់មកលេងកន្លែងវេទនាអូនណាបងធ្វើសំណង់ណាអូនណាបងអង្គលចូលទៅការបងដល់មួយខ្ចប់ណាអត់មានមកប្រើលើសមកទេដូចសិល្បៈអត់មានមកពេលទេអត់ដឹងទេសារស្មារតីបងប្រហែល9 10យកបាទធ្វើសំណង់មកកាត់ពេលខ្ចប់គឺស៊ីបាយយល់ទេខ្ញុំធ្វើសំណង់អត់មានអស់លោករាំងបលិបធ្វើបាបខ្ញុំអញ្ចឹងទេខ្ញុំធ្វើសំណង់ជាមុខមនុស្សខ្ញុំមកលេងកប៉ៃមុខព្រីមុខអាប់មុខបិសាចទៀតពេលខ្លះអោខ្ញុំអោថើបគេតែខ្ញុំមិនចង់បងអាយ៉ាងតែតាំងតែតាំងឥឡូវនេះគេអីអោអោនឹងទៅបាននេះអោមកអោផលឹងនឹងញ៉ាំហ្នឹងសិនតែនឹងតែខ្ញុំមិនចង់យល់ទេខ្ញុំធ្វើសំណងខ្ញុំមិនអោណាទេតែខ្ញុំមកលេងកប៉ែងគេអោអោអោថើបគេថាយើងសំពីតណាស់មិនដឹងធ្វើម៉េចតោះហើយមកកិន Action គុណទេហ្នឹងចង់រត់ដើម្បីប្រពន្ធតើអូអូខេអត់ដើម្បីប្រពន្ធទេ1 2 3បើក៏មានប្រពន្ធក៏ខ្ញុំមិនរត់ស៊ីទេខ្ញុំសុំតុងណាខ្ញុំនិយាយមើលឯងខ្ញុំកោ5ឡាតើអោកម្លាំងទៅបងប្រញាប់ក្នុងរវល់មិនអោកទៅណាមួយណាអត់សិនចេញអោមកទៀតអូនេះស្អីកាងារបើទាំងទាំងអាល្បែងសាច់រៀបអត់ទៀតហើយណាអូនខ្ញុំបើសំណងស្រងអត់ទៅអត់បានទេមួយថ្ងៃ12,000រឹងអត់ខ្វល់រំលងសំងបើសាច់ពីធំភើយណាមកយាយលឿនយាយនេះតួឯងស្រីតួឯងបងអត់មានធានចាញ់ណែយាយយាយអូសេរីណាអូនមើលហើយទៅណាជីវិតអ្នកកំ plaign មិនស្រួលទេបងអូនអើយពេលទៅធានណាទៅសំងស្រួលទៅបងខ្ញុំស្រួលឡើយឥឡូវបងអូនមកលើកអោគេពីម្នាក់មិនស្រួលណាបងអូនបើញើសហោះញើស